តើប្រទេសណាជាក្បាលម៉ាស៊ីនសេដ្ឋកិច្ចរបស់អាស៊ានយោងតាមទិន្នន័យដែលបង្ហាញដោយមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ឆ្នាំ2023ស្ដីពីផលិតផលសរុបក្នុងស្រុក GDP របស់បណ្ដាប្រទេសទាំង10ដែលជាសមាជិកអាស៊ានផលិតផលសរុបដែលអាស៊ានទាំងអស់ផលិតបានគឺមានតម្លៃប្រមាណជាង 3,942,000 លានដុល្លារអាមេរិកតើប្រទេសណាដែលមាន GDP ច្រើនជាងគេឥណ្ឌូនេស៊ីដែលមានប្រជាជនច្រើនជាងគេនៅក្នុងតំបន់277លាននាក់មានផលិតផលក្នុងស្រុកសរុបប្រមាណ 1,391,000 លានដុល្លារបានក្លាយជាក្បាលម៉ាស៊ីនទី1នៃសេដ្ឋកិច្ចអាស៊ានខណៈពេលនេះខ្ញុំនឹងរៀបរាប់ពីទំហំផលិតផលក្នុងស្រុកសរុប GDP ក្នុងមួយឆ្នាំរបស់សមាជិកទាំងអស់របស់អាស៊ាន10ប្រទេសឡាវផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ 14,000 លានដុល្លារ9ប្រទេសប្រ៊ុយណេផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ 15,000 លានដុល្លារ8ប្រទេសកម្ពុជាផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ 32,000 លានដុល្លារ7ប្រទេសមីយ៉ាន់ម៉ាឬភូមាផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ 63,000 លានដុល្លារ6ប្រទេសហ្វីលីពីនផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ 440,000 លានដុល្លារ5ប្រទេសម៉ាឡេស៊ីផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ 447,000 លានដុល្លារ4ប្រទេសវៀតណាមផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ449,000 លានដុល្លារ3សិង្ហបុរីផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ515,000លានដុល្លារ2ប្រទេសថៃផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ574,000លានដុល្លារ1ប្រទេសឥណ្ឌូនេស៊ីផលិតផលក្នុងស្រុកសរុបក្នុងមួយឆ្នាំ 1,391,000 លានដុល្លារយោងតាមការបង្ហាញរបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB ក្នុងឆ្នាំ2022តំបន់អាស៊ានទាំងមូលបានមានកំណើនសេដ្ឋកិច្ចប្រមាណ 5.5% គឺជាតំបន់ដែលមានកំណើនសេដ្ឋកិច្ចលឿនជាងគេនៅក្នុងពិភពលោកកាលពីឆ្នាំ2019គឺមុនបដិវត្តន៍ COVID-19 ប្រទេសដែលមានកំណើនសេដ្ឋកិច្ចលឿនជាងគេគឺប្រទេសកម្ពុជាក្នុងអត្រា 7% តាមពីក្រោយដោយប្រទេសវៀតណាម 6.8% ប្រទេសឡាវ 6.5% ឯប្រទេសដែលមានកំណើនសេដ្ឋកិច្ចយឺតជាងគេគឺប្រទេសប្រ៊ុយណេក្នុងអត្រាត្រឹមតែ 1% ប៉ុណ្ណោះដោយឡែកចំពោះឆ្នាំ2023ធនាគារអភិវឌ្ឍន៍អាស៊ីបានព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជាថាមានប្រមាណ 5.3% ដែលមានអត្រាទាបជាងការព្យាករណ៍ដំបូង 5.5% ឥឡូវនេះយើងត្រឡប់ទៅនិយាយអំពីផលិតផលក្នុងស្រុកសរុបនៃបណ្ដាប្រទេសក្នុងតំបន់អាស៊ានសម្រាប់ប្រជាជនម្នាក់វិញប្រជាជនសិង្ហបុរីគឺមានកម្រិតខ្ពស់ជាងគេឬអាចនិយាយបានថាប្រជាជនសិង្ហបុរីមានជាងគេតន្តន័យបង្ហាញអំពីផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់នៅតាមបណ្ដាប្រទេសអាស៊ានទាំង10ក្នុងឆ្នាំ2023ពីរបាយការណ៍របស់ IMF 10ប្រទេសមីយ៉ាន់ម៉ាផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ1180ដុល្លារក្នុងមួយឆ្នាំ9ប្រទេសឡាវផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ1,858 ដុល្លារក្នុងមួយឆ្នាំ8ប្រទេសកម្ពុជាផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ1,924ដុល្លារក្នុងមួយឆ្នាំ7ប្រទេសហ្វីលីពីនផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ3,905ដុល្លារក្នុងមួយឆ្នាំ6ប្រទេសវៀតណាមផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ4,475ដុល្លារក្នុងមួយឆ្នាំ5ប្រទេសឥណ្ឌូនេស៊ីផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ5,016ដុល្លារក្នុងមួយឆ្នាំ4ប្រទេសថៃផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ8,181ដុល្លារក្នុងមួយឆ្នាំ3ប្រទេសម៉ាឡេស៊ីផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ13,382ដុល្លារក្នុងមួយឆ្នាំ2ប្រទេសប្រ៊ុយណេផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ35,103ដុល្លារក្នុងមួយឆ្នាំ1ប្រទេសសិង្ហបុរីផលិតផលក្នុងស្រុកសរុបសម្រាប់ប្រជាជនម្នាក់គឺ91,100ដុល្លារក្នុងមួយឆ្នាំយោងតាមរបាយការណ៍របស់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF នេះផងដែរប្រជាជនអាស៊ានម្នាក់ៗចូលរួមផលិតផលក្នុងស្រុកបានប្រមាណ 5,812 ដុល្លារអាមេរិកក្នុងមួយឆ្នាំដូច្នេះទាំងនេះគឺជាផលិតផលក្នុងស្រុកសរុបនៃសេដ្ឋកិច្ចនិងផលិតផលក្នុងស្រុកសរុបនៃចំណូលប្រជាជនក្នុងមួយឆ្នាំរបស់សមាជិកទាំងអស់របស់អាស៊ាន